អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឆ្លងទន្លេមិនតាន់បានប៉ុន្មានផងសម្រាប់ពេជ្រសូលីកានៅតែស្អាតមិនចាញ់កាលនៅក្រមុំឡើយជឿជាក់ថាប្រិមត្តពិតជាស្គាល់តារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពគឺអ្នកនាងពេជ្រសូលីកា ជាស្ដែងកាលពីថ្ងៃទី6ខែឧសភាកន្លងទៅនេះនាងបានសម្រាលបានកូនប្រុសមួយដោយជោគជ័យដែលមានមុខមាត់គួរឲ្យខ្នាញ់ថែមទាំងមានឈ្មោះដល់ពីរោះថាហងអារីវែនស្ទេជាមួយគ្នានេះដែរហ្វែនៗជាច្រើនពិតជាមានភាពសប្បាយរីករាយដែលក្រោយពីនាងបានសម្រាលកូនរួចនាងនៅតែមានសុខភាពល្អជាពិសេសនាងថែមទាំងទទួលបានការយកចិត្តទុកដាក់ នឹងការថ្នាក់ថ្នមមើលថែរក្សាយ៉ាងកក់ក្តៅពីសំណាក់ស្វាមីរបស់នាងផងដែរម្យ៉ាងវិញទៀនទៅតែសម្រាលមិនបានប៉ុន្មានថ្ងៃផងតែបើក្រឡេកមកមើលសម្រស់របស់នាងវិញឃើញថាត្រូវបានហ្វែនហ្វែនជាច្រើនសរសើរមិនដាច់ពីមាត់ទៅលើរូបភាពដែលនាងបានបង្ហោះកាលពីពេលថ្មីថ្មីនេះដែលមើលទៅមុខមាត់របស់នាងនៅតែមានភាពស្រស់ស្អាតនិងមានភាពទាក់ទាញជាមួយនឹងស្នាមញញឹមយ៉ាងមានមន្តស្នេហ៍ ដែលអាចធ្វើឲ្យแฟนๆលងស្នេហ៍លើអ្នកម៉ាក់រូបនេះដោយមិនដឹងខ្លួនចាជាការពិតណាស់ពេជ្រសូលីកាទៅតែសម្រាលកូនពិតមែនប៉ុន្តែយើងមើលសម្រាប់របស់គាត់គឺនៅតែស្រស់ស្អាតមិនចាញ់កាលពីនៅក្រមុំឡើយដែលពិតជាទទួលបានការកោតសរសើរជាច្រើនពីសំណាក់ប្រិមិត្តក៏ដូចជាអ្នកគ្រប់គ្រងនាងផងដែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់អរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា